vlog ប្លុកថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅដើរលេងជាមួយខ្ញុំនៅពូម៉ាក់ខ្ញុំទៅនេះទៅនោះបន្តិចតួចដោយសារខ្ញុំហើយពូម៉ាក់ខ្ញុំកុំបានជួបគ្នាចាំពេលបានជួបគ្នាម្ដងនាំដើរលេងខ្លះកុំឲ្យ stress ពេក Okay, let's go. Enjoy.ចាននេះបន្ទាប់ពីខាត់ហៀងផានខ្ញុំបង់សេចក្ដីហើយហើយខ្ញុំជូនដល់លេងទីក្រុងបន្តទីក្រុងនោះគឺឈ្មោះទីក្រុងរេងស្ប៊ូកនៅបាយែនប្រទេសអាល្លឺម៉ង់ទីក្រុងនេះបានដាក់ជាបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO តាំងពីឆ្នាំ2006មកម្ល៉េះហើយនេះគឺជាវិហារចំណាស់នៅក្នុងស្រុកតមួយហ្នឹងហើយវិហារគេធំធំខ្ពស់ចឹងទៅទៅពេលថតប្លង់តាំងសាប់ថតអស់ហេថតបានតាមកកដប់មកកដប់ញ៉ឹងនេះតើអ្នកនាងឃើញអញ្ចឹងអញ្ចឹងបានតែប៉ុណ្្នឹងឯងThank you, Prepsus. The Prepsus can be also right now.ហ៎អីគេថតដែរមែនថតដែរចេះថតធ្វើធ្វើស្ទីលតាមបានឯងយូរមិនខានពីហាកេមកពីពូកាពីកែរ៉ែមកចិត្តហើយពីឆានថាឲ្យមកត្រៃបន្តពួកយើងក៏បានមកលេងទីក្រុងមីនិកឬក៏ជាភាសាឡាម៉ង់មែនឈិនហើយទីក្រុងនេះគឺជាទីក្រុងធំទី3របស់ប្រទេសអាល្លឺម៉ង់បន្ទាប់ពីទីក្រុងបេកឡាំងហើយនិងទីក្រុងហាំប៊ូរតែឈរខ្ញុំថតបានតាវីដេអូអីវីដេអូចង់ថតឡើយខ្ញុំចាំថតកន្លែងនេះបានចង់បានវីដេអូ footage ឆ្លងថ្នល់ក៏ខ្ញុំថតឲ្យទៅឲ្យបានកាច់កាច់យ៉ាងនោះទៅហើយពេលថតហើយហើយក៏យើងទៅសារមន្ទីរ design modern design អាឡម៉ង់គេហៅថា Pinacotheque des Modernes អានឹងនៅមុនឈិនដែរមូលហេតុដែលខ្ញុំនាំបានមកមើលសារមន្ទីរ design modern design ដែលថាគាត់គឺជា graphic designer មួយដែលរៀនចប់នៅទីក្រុង Backlang ហើយឥឡូវហ្នឹង based នៅ Cyprus ហើយគាត់ទទួលការងារ freelance តែបើសិនជាមានកិច្ចការអីចង់តំណងធ្វើការងារមួយគាត់ខ្ញុំនឹង link AA ទាំងអស់នៅក្នុង info box ខាងក្រោមចូលមកឃើញស្អាតទេយ៉ាអាឡានេះយើងចេញមកក្រៅស្រាក់មន្ទីរវិញហើយបន្ទាប់ពីមើលអីអីចប់អាមុំមួយមិញហ្នឹងអត់ដឹងអីគេទេព្រោះអាចបានដើរចិត្តទៅមើលខាងក្នុងអីគេគាត់ថាបានឃើញពីក្រៅហើយថតអញ្ចឹងអ្នកទាំងអស់គ្នាវីដេអូថ្ងៃហ្នឹងឬក៏លើកហ្នឹងមានតែប៉ុណ្្នឹងទេសង្ឃឹមថាជួបអ្នកទាំងអស់គ្នានៅវីដេអូឬក៏ vlog ខាងក្រោយទៀតរបស់ខ្ញុំអូខេអរគុណច្រើនបាយបាយ